ในនយោបាយលីត្រដាងបរិវត្តនិងរបបខ្មែរក្រហមក្នុងរយៈពេលជាង នឹងរបបអ្នកសារព័ត៌មានបរទេសល្បីៗដែលជាទូទៅត្រូវគេទទួលស្គាល់ថាជាអ្នកឯកទេសបញ្ហាកម្ពុជា គ្មាននិន្នាការនយោបាយហើយមានតែគោលដៅមួយគត់នោះគឺស្វែងរកការពិត Jean Lacouture, Marie-Alexandrine Martin, François Ponchot, Jean-Claude Pomompi, Henri Locard, François Debray, Nicolas Régaud, Jean-Louis Magolin Lacnonlac. Đôi khi dân đây không có bàn an lần vinh. Sống nơi bọn nẹ srao chiêu khmai dân khla. Nông nụ rù mình chỉ ạt văn đi cả ổn nâng rù chăn ra bớt. ខ្ញុំក៏បានមើលឡើងវិញដែរភាពយន្តឯកសារស្ដីពីរបបនិងមនុស្សគមវិជាខ្មែរក្រហមរបស់សមត្ថកិច្ចខ្មែរប៉ាន់រិទ្ធីមិនតែប៉ុណ្ណោះខ្ញុំក៏បានអានឬបានអានឡើងវិញដែរសៀវភៅរៀបរាប់ពីជីវិតដ៏សែនវេទនារបស់ខ្មែរយើងខ្លះដែលបានឆ្លងកាត់របបខ្មែរក្រហមដូចជាហងអោអ៊ីផាន់ដារ៉ានិងពេញយ័ត្រថៃ 40 គឺជាសង្គ្រាមរវាងនំអាខាងសាធារណរដ្ឋប្រជាមានិតកម្ពុជា ពេញមួយទសវត្សរ៍ 1980 នឹងដោយសារតែមានការគាំទ្រពីប្រជាមនុស្សខ្មែរក្រហមបន្តកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដែលទទួលស្គាល់រដ្ឋាភិបាលត្រីភាគីនិងដែលចាត់ទុករបបហ៊េងសំរិនថាជារដ្ឋាភិបាលខុសច្បាប់ ត្រូវសហគមន៍អន្តរជាតិបន្តបំភ្លេចចោលអស់ពីស្លាប់សឹងដាច់ពូជរាជខ្មែរបន្តរស់ក្នុងគ្រោះអត់ឃ្លានត្បិតរបបហ៊េងសំរិនទទួលរងទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់ប្រជាមនុស្សកាលនោះរាជខ្មែររស់ទាំងត្រដររស់បានដោយសារតែជំនួយបន្តិចបន្តួចរបស់សូវៀតតាមរយៈវៀតណាមនៅទីបំផុត វៀតណាមដកទ័ពចេញពីកម្ពុជានៅខែកញ្ញា 1989 ហើយនៅថ្ងៃ 23 តុលា 1991 រដ្ឋកម្ពុជាដែលជាឈ្មោះថ្មីនៃរបបភ្នំពេញនិងរដ្ឋាភិបាលត្រីភាគីចុះហត្ថលេខាទទួលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែសង្គ្រាមត្រូវបន្តដោយហេតុវត្តមានរបស់ខ្មែរក្រហមរករឿងមិនព្រមចូលរួមបោះឆ្នោតខែឧសភា1993ក្រោមការចាត់ចែងរបស់អង្គការសហប្រជាជាតិរួចហើយប្រកាសដកខ្លួនចេញពីកិច្ចព្រមព្រៀងប៉ារីសដោយចោទថានៅបន្តមានកងទ័ពវៀតណាមពីពេញស្រុកខ្មែរប៉ុន្តែតាមពិតខ្មែរក្រហមដកថយពីព្រោះដឹងមុនថានឹងមិនទទួលបានឡើយការគ្រប់គ្រងពីប្រជាជនខ្មែរដែលកាលនោះនៅចងចាំស្រស់នៅឡើយរបបសាហាវព្រៃផ្សៃរបស់ប៉ុលពតតាំងពីពេលមកខ្មែរក្រហមផ្ដើមរលាយដែលហេតុតែអស់មានបរទេសជួយនិងដោយសារតែនយោបាយប្រកបដោយប្រសិទ្ធភាពខ្ពស់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនជាលទ្ធផលនៅឆ្នាំ1996អៀងសារីនិងប្រពន្ធខៀវធីរិទ្ធសុខចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកក្នុងថ្ងៃ10ខែមិថុនា1997នៅលង្វែងស្រាប់តែប៉ុលពតបញ្ជាឲ្យសម្លាប់ប្តីប្រពន្ធសុនសេននិងយុនយ៉ាតព្រមទាំងក្រុមគ្រួសារដោយចោទថាជាខ្មាំងបង្កប់ខ្លួនបំរើយួននិងបំរើអាយ៉ងយួនរួចហើយស្រាប់តែតាមុកបញ្ជាឲ្យចាប់ប៉ុលពតដាក់ឃុំឃាំងវិញម្ដងប៉ុលពតស្លាប់នៅខែឧសភា1998នៅខែធ្នូ1998ដល់វេនខៀវសំផននិងនួនជាវិញម្ដងដែលសុកចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកនៅខែមិថុនា1999តាមុកត្រូវកងទ័ពរាជរដ្ឋាភិបាលចាប់ខ្លួនគឺនៅឆ្នាំ1999នោះហើយដែលអង្គការចាត់តាំងខ្មែរក្រហមទាំងនយោបាយនិងទាំងយោធារលាយសាបសូន្យជាស្ថាពរតាមុកស្លាប់7ឆ្នាំក្រោយមកគឺនៅឆ្នាំ2006ម្ល៉េះហើយនៅទីបំផុតមានតែអៀងសារីខៀវធីរិទ្ធនួនជាខៀវសំផននិងដូចមេគុកទួលស្លែងតែប៉ុណ្ណោះដែលត្រូវប្រឈមមុខនឹងការកាត់ទោសរបស់តុលាការខ្មែរក្រហមប៉ុន្តែអៀងសារីនិងខៀវធីរិទ្ធស្លាប់បន្តបន្ទាប់គ្នានៅឆ្នាំ2013នៅចំពោះមុខតុលាការអៀងសារីខៀវសំផននិងដូចទទួលស្គាល់ថាមានការកាប់សម្លាប់រង្គាលមែនតែមិនព្រមទទួលខុសត្រូវហើយទម្លាក់កំហុសទៅលើអ្នកដទៃទៅលើអ្នកដែលបានស្លាប់បាត់ទៅហើយដូចជាប៉ុលពតនិងតាមុកជាដើមរាជនួនជាវិញរឹងរូសជាងគេមិនដែលទទួលស្គាល់ថាមានការកាប់សម្លាប់ឡើយមិនព្រមទទួលខុសត្រូវទេនិងបន្តទម្លាក់កំហុសទៅលើវៀតណាមរហូតមកទល់ពេលនេះនៅក្នុងមជ្ឈដ្ឋានអ្នកស្រាវជ្រាវនិងសាស្ត្រាចារ្យបរទេសល្បីនៅមានសង្គ្រាមបកាធំមួយនោះគឺតើរបបប៉ុលពតជារបបប្រល័យពូជសាសន៍ឬទេ David Chandler មិនព្រមទទួលយកពាក្យប្រល័យពូជសាសន៍ទេដោយជួនជាតិលហេកថាជាទូទៅរបបខ្មែរក្រហមសម្លាប់សត្រូវបដិវត្តន៍ជាងសម្លាប់ពួកជនជាតិភាគតិចណាមួយឬពួកអ្នកកាន់សាសនាភាគតិចណាមួយប្រវត្តិវិទូបារាំង Jean-Louis Magoulin ក៏យល់ឃើញដូច David Chandler ចឹងដែរផ្ទុយទៅវិញបិនគៀកណាន់អះអាងថាទ្រឹស្ដីកុម្មុយនីសរបស់ខ្មែរក្រហមមានលាយទៅដោយមនោគមវិជ្ជាផ្សេងជាពិសេសគំនិតជាតិនិយមជ្រុលការប្រកាន់ពូជសាសន៍និងមនោគមវិជ្ជាសម្រិតសម្រាំងពូជសាសន៍យកតែខ្មែរសុទ្ធដើម្បីបង្កើតមនុស្សថ្មីនៅក្នុងសង្គមថ្មីបិនគៀកណាន់ពន្យល់បន្ថែមថានៅក្នុងនេះរបបប៉ុលពតមិនត្រឹមតែសម្រាប់ខ្មាំងបដិវត្តន៍ប៉ុណ្ណោះទេតែប្រល័យពូជសាសន៍ដទៃដូចជាជនជាតិវៀតណាមជនជាតិចាមនិងជនជាតិចិនទោះបីជាកាលនោះចិនជាខ្នងបង្អែករបស់ខ្មែរក្រហមក៏ដោយលើកទីបំផុតនៅខែវិច្ឆិកា2018ជាលើកទី1បង្អស់តុលាការខ្មែរក្រហមទទួលស្គាល់ថាមានមែននយោបាយប្រល័យពូជសាសន៍ក្រោមរបបកម្ពុជាប្រជាធិបតេយ្យសំដៅទៅលើជនជាតិវៀតណាមនិងជនជាតិចាមយ៉ាងណាក៏ដោយខ្ញុំនៅតែយល់ឃើញថាកម្ពុជាប្រជាធិបតេយ្យ ແລມຄິນໄດ້ຈະ ไอ้ตัวลือนิยมนี้ระบบเล็มคิน ซึ่งជាផ្ទាំងនៃអ្វីដែលលឹមគិនហៅថាចេតនានៃការប្រើហិង្សា អ្នកស្លាប់ដោយត្រូវខ្មែរក្រហមធ្វើបាបនិងអ្នកស្លាប់ដោយត្រូវខ្មែរក្រហមសម្លាប់ចេញមកពីគ្រប់ជាតិសាសន៍ខ្មែរវៀតណាមចាមចិនអ្នករងគ្រោះមានគ្រប់ប្រភេទពីព្រោះក្នុងចំណោមអ្នកដែលអង្គការខ្មែរក្រហមចោទថាជាខ្មាំងឬនឹងអាចខ្លាយជាខ្មាំងមានពួកមន្ត្រីរបបលន់នល់ពួកបញ្ញវន្តពួកសិល្បករពួកវិស្វករពួកគ្រូបង្រៀនលក្ខនឹងលក្ខ ហេតុអ្វីបានជារបបកុម្មុយនីសខ្មែរក្រហម ដើម្បីទៅដល់គោលដៅកុម្មុយនីសឲ្យបានមុនគេទោះជាបដិវត្តតក់ក្រហល់បែបនេះបណ្ដាលឲ្យស្លាប់រាប់ម៉ឺនរាប់សែនអ្នកក្ដី អ្នកណាដែលអាចបង្កឧបសគ្គដល់បដិវត្តមហាលោភៈមហាអស្ចារ្យរបស់ពួកគេនេះហើយគឺជាគន្លឹះនៃចម្លើយឆ្លើយតបទៅនឹងសំណួររបស់ខ្មែរយើងខ្លះដែលនៅតែមិនជឿថាខ្មែរអាចសម្លាប់ខ្មែរដែលជាពូជសាសន៍ឯងអស់ច្រើនដល់ម្លឹងយ៉ាងណាក៏ដោយនៅក្នុងសៀវភៅនៅក្នុងឯកសារនិងនៅក្នុងលទ្ធផលស្រាវជ្រាវរបស់ពួកសាស្ត្រាចារ្យបរទេសទាំងអស់ ខ្ញុំមិនដែលប្រតិកម្មណាមួយដែលថាបរទេសជិតខាងនិយាយចំគឺវៀតណាមជាអ្នកសម្លាប់ខ្មែរឬក៏ខ្ចីដៃខ្មែរសម្លាប់ខ្មែរទាំងនេះមានចេញតែពីមាត់ខ្មែរមួយចំនួនដែលពូពេញទៅដោយជំនឿផ្កាប់មុខ នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមសម្លាប់ខ្មែរក្រហមជារួមក្នុងនាមអង្គការបដិវត្តន៍ខ្មែរក្រហមមិនដែលគិតថាគេសម្លាប់ខ្មែរទេតែគេសម្លាប់ខ្មាំងខ្ញុំស្លាប់ទៅហើយតែប្រ